ស្វាគមន៍មកកាន់ដំណឹងអន្តរជាតិ Update Today ស្ងាត់ស្ងាត់អ៊ីឡុនម៉ាស់ជួបនាយករដ្ឋមន្ត្រីចិនដើម្បីពិភាក្សាអំពីផែនការបង្កើតការលក់រថយន្តនៅក្នុងទីផ្សារចិនកាលពីថ្ងៃទឹកម្សិលមិញនេះកំពូលមហាសេដ្ឋីបច្ចេកវិទ្យាលោកអ៊ីឡុនម៉ាស់បានធ្វើដំណើរទស្សនកិច្ចស្ងាត់ស្ងាត់ទៅកាន់រដ្ឋធានីប៉េកាំងដើម្បីជួបពិភាក្សាជាមួយនាយករដ្ឋមន្ត្រីចិនលោកលីយ៉ាងជុំវិញការវិនិយោគនិងការបង្កើនការលក់រថយន្តបន្ថែមទៀតនៅក្នុងប្រទេសចិនប្រពន្ធពីសារព័ត៌មានអាយ៉ាសារ៉ាបានបន្តថាដំណើរទស្សនកិច្ចរបស់លោកអ៊ីឡុនម៉ាស់បានធ្វើឡើងគណៈក្រុមហ៊ុនយៈតេស្លាកំពុងតែធ្វើការតាំងពិព័រណ៍រថយន្តចាប់ពីថ្ងៃទី25ខែមេសាដល់ថ្ងៃទី5ខែឧសភាអំឡុងជំនួបរបស់លោកទាំងពីរលោកលីយ៉ាងបានសម្ដែងក្តីសង្ឃឹមថាសហរដ្ឋអាមេរិកនិងសហការជាមួយចិនលើកិច្ចសហប្រតិបត្តិការឈ្នះឈ្នះដោយប្រតិបត្តិការរវាងចិននិងក្រុមហ៊ុនតេស្លាជាគំរូស្រាប់នៃភាពជោគជ័យក្នុងការសហការគ្នានៅក្នុងពេលនោះលោកលីបានលើកឡើងថាទីផ្សារទ្រង់ទ្រាយដ៏ធំសម្បើមរបស់ចិននឹងបើកទ្វារទទួលស្វាគមន៍ក្រុមហ៊ុនមូលនិធិបរទេសជានិច្ចចិននឹងរក្សាសម្ដីរបស់ខ្លួនហើយនឹងបន្តខិតខំពង្រីកឱកាសទីផ្សារនិងពង្រឹងលើការធានាផ្នែកសេវាកម្មផងដែរជាការឆ្លើយតបចំពោះការស្វាគមន៍ដ៏កក់ក្ដៅនេះលោកអេលិនម៉ាក់បានផុសបង្ហោះនៅក្នុងបណ្ដាញសង្គម X ថាខ្ញុំមានកិត្តិយសណាស់ដែលបានជួបជាមួយនឹងមន្ត្រីកម្ពុជាទី2របស់ប្រទេសចិនយើងបានស្គាល់គ្នាជាច្រើនឆ្នាំមកហើយតាំងតែពីពេលនៅសៀងហៃលើកមុនមកម្ល៉េះសូមបញ្ជាក់ថាបច្ចុប្បន្នរោងចក្រធំបំផុតរបស់ក្រុមហ៊ុន Tesla គឺស្ថិតនៅក្នុងទីក្រុងសៀងហៃប្រទេសចិនមិនមែននៅសហរដ្ឋអាមេរិកឡើយហើយរោងចក្រនោះគឺជាកន្លែងផលិតរថយន្តស្មើទៅនឹងពាក់កណ្ដាលនៃរថយន្តសរុបដែលផលិតនៅរោងចក្រផ្សេងៗទៀតតុលាការព្រហ្មទណ្ឌអន្តរជាតិផ្ដល់សញ្ញាត្រៀមចេញដើម្បីការចាប់ខ្លួនលោកបេនជាមីន ណេតាន់យ៉ាហ៊ូនាយរដ្ឋមន្ត្រីនៃប្រទេសអ៊ីស្រាអែលនៅពេលថ្មីៗនេះរដ្ឋាភិបាលអ៊ីស្រាអែលទើបនឹងទទួលបានសញ្ញាមួយចំនួនអំពីមន្ត្រីជាន់ខ្ពស់ផ្នែកច្បាប់ដែលថារដ្ឋអាជ្ញានៃតុលាការព្រហ្មទណ្ឌអន្តរជាតិដែលហៅកាត់ថា ICC កំពុងតែពិចារណាលើការដាក់ចេញដើម្បីការចាប់ខ្លួនមន្ត្រីអ៊ីស្រាអែលជាច្រើនរូបរួមទាំងលោកនាយរដ្ឋមន្ត្រីបេនជាមីន ណេតាន់យ៉ាហ៊ូផងដែរប្រពន្ធពីសារព័ត៌មានអារ៉ាប់របស់អាយ៉ាសារ៉ាបានបន្តថានៅពេលនេះតុលាការព្រហ្មទណ្ឌអន្តរជាតិកំពុងតែបើកការស៊ើបអង្កេតទៅលើសកម្មភាពរបស់អ៊ីស្រាអែលនៅក្នុងតំបន់ West Bank និងជ្រួយ Gaza បន្ថែមពីនេះការស៊ើបអង្កេតនេះអាចឈានទៅដល់ការចេញនូវការចាប់ខ្លួនលោកបេនជាមីន ណេតាន់យ៉ាហ៊ូនិងរដ្ឋមន្ត្រីការបរទេសធំៗដូចជាលោក Yair Galan រដ្ឋមន្ត្រីការពារជាតិនិងសេនាធិការចម្រុះលោក Hazi ផងដែរនោះជាមួយគ្នានេះកាសែតនៅក្នុងស្រុកហៅថា Mariu បានរាយការណ៍ថាលោកបេនជាមីន ណេតាន់យ៉ាហ៊ូបានសម្ដែងការភ័យខ្លាចនឹងរងសម្ពាធផ្លូវចិត្តខុសពីធម្មតានៅពេលដឹងថា ICC អាចនឹងចេញនូវការចាប់ខ្លួនរូបលោកដោយឡែកកាលពីថ្ងៃសុក្រកន្លងទៅលោកបេនជាមីន ណេតាន់យ៉ាហ៊ូបានផុសបង្ហោះនៅលើបណ្ដាញសង្គម X ដោយផ្ទាល់ថាអ៊ីស្រាអែលនឹងមិនទទួលយកចំណាត់ការណាមួយពីសំណាក់ ICC ដែលចង់រារាំងអ៊ីស្រាអែលអំពីសិទ្ធិភាពការពារខ្លួនឡើយសូមបញ្ជាក់ថាសំណុំរឿងដែល ICC កំពុងតែស៊ើបអង្កេតប្រឆាំងនឹងអ៊ីស្រាអែលគឺជាសំណុំរឿងដាច់ដោយឡែកពីតុលាការយុត្តិធម៌អន្តរជាតិ ICJ ដោយនៅក្នុងនោះក៏រួមមានការចោទប្រកាន់ថាអ៊ីស្រាអែលប្រព្រឹត្តអំពើប្រល័យពូជសាសន៍ទៅលើពលរដ្ឋ Gaza ផងដែរខ្យល់ព្យុះដ៏ធំនៅចិនសម្លាប់មនុស្ស5នាក់និងបណ្ដាលឲ្យឃ្លាំងផ្ទុកទំនិញធំមួយចំនួនរៀបដល់ដីនៅព្រឹកថ្ងៃច័ន្ទនេះសារព័ត៌មាន CCTV របស់ចិនបានចាក់បញ្ចាំងរូបភាពសំណង់ដួលរលំនិងឃ្លាំងស្តុកទំនិញត្រូវបានខ្យល់បក់បោករហូតបំផ្លិចបំផ្លាញគ្មានសល់គណៈអ្នកស្លាប់ដោយសារតែគ្រោះធម្មជាតិដ៏សាហាវនេះមានចំនួន5នាក់
ប្រពន្ធពិសារព័ត៌មានចិនស៊ីនហួដែលដកស្រង់បន្ត200ទើបបានបន្ថែមថាខ្យល់ព្យុះកំបុតត្បូងត្រូវបានបកកាត់សង្កាត់ប៉ៃខុននៃទីក្រុងហ្គាងចូវដោយបង្កឲ្យការខូចខាតដល់សំណង់អគាររោងចក្រចំនួន141កន្លែងនិងធ្វើឲ្យឃ្លាំងស្តុកសម្បករថយន្តដ៏ធំប្រចាំតំបន់ដួលរៀបដល់ដីផងដែរនៅពេលនេះក្រុមអ្នកសង្គ្រោះបានមកដល់ទីតាំងហើយហើយពួកគេកំពុងតែរើកកាយកំទេចកំទីឃ្លាំងនៅរោងចក្រដើម្បីស្វែងរកជនរងគ្រោះទៀតផងជាមួយគ្នានេះដែរសារព័ត៌មានស៊ីនហួបានជូនដំណឹងថាអ្នករងរបួសសរុបចំនួន33នាក់ដោយក្រុមអ្នកជួយសង្គ្រោះមកពីនាយកដ្ឋានគ្រប់គ្រងហានិភ័យបន្ទាន់នាយកដ្ឋានអាកាសធាតុនាយកអគ្គិភ័យបណ្ដាញទឹកនិងនាយកដ្ឋានសុខាភិបាលត្រូវបានបញ្ជូនទៅទីតាំងសង្គ្រោះដើម្បីជួយពលរដ្ឋនៅក្នុងទីក្រុងហ្គាងចូវសូមរំលឹកថាកាលពីឆ្នាំមុនខេត្តចាងស៊ូប្រទេសចិនបានរងគ្រោះដោយសារខ្យល់ព្យុះកំបុតត្បូងដ៏ធំមួយដែលបានសម្លាប់មនុស្សរហូតដល់10នាក់ហើយនៅពេលនោះក៏បាននាំឲ្យមានការរអិលបាក់ដីនិងការបាក់ប្រតិបត្តិការដ៏ធំក្នុងការជម្លៀសពលរដ្ឋទៅកន្លែងសុវត្ថិភាពផងដែរសូមអរគុណសម្រាប់ការតាមដានដំណឹងអន្តរជាតិ Update Today